ខែមេសាកម្ពុជាមានគម្រោងវិនិយោគ22គម្រោងជាមួយទុនជាង300លានដុល្លារត្រូវបាន CDC អនុម័តគម្រោងវិនិយោគចំនួន22គម្រោងដែលមានទុនវិនិយោគសរុបប្រមាណជា309លានដុល្លារត្រូវបានអនុម័តដោយក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកាត់ CDC ក្នុងខែមេសាឆ្នាំ2024យោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានៅថ្ងៃទី7ឧសភានេះបានឲ្យដឹងថាក្នុងខែមេសាឆ្នាំ2024ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុម័តគម្រោងថ្មីចំនួន21គម្រោងនិងគម្រោងពង្រីកផលិតកម្មចំនួន1គម្រោងដែលមានទុនវិនិយោគសរុបប្រមាណ309លានដុល្លារនិងអាចបង្កើតការងារប្រមាណជា 23,000 កន្លែងបតាមរបាយការណ៍ក្នុងចំណោមគម្រោងវិនិយោគទាំង22នេះគឺវិនិយោគស្ថិតនៅក្រៅតំបន់សេដ្ឋកិច្ចពិសេសចំនួន14គម្រោងនិងគម្រោងវិនិយោគដែលមានទីតាំងស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសមានចំនួន8គម្រោង។